ឆ្ងល់គេមកថ្វាយបង្គំទូលសួរប្រពុតថាបបពិតព្រះអង្គដ៏ចម្រើនហេតុបច្ច័យអ្វីបានជាមនុស្សយើងនឹងកើតឡើងមកក៏ខុសគ្នាមុខមាត់ក៏ខុសគ្នារួចរូបរាងក៏ខុសគ្នាអត្តចរិតអាជាស្រ័យនិស័យចិត្តថ្លើមក៏ខុសគ្នាអ្នកខ្លះស្លូតអ្នកខ្លះកាចអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះល្អអ្នកខ្លះអាក្រក់អ្នកខ្លះល្ងង់អ្នកខ្លះចេះអ្នកខ្លះមានរោគតិចអ្នកខ្លះមានរោគច្រើនហើយបើនិយាយពីថាសែនតំណពូជរបស់ម្ដាយឪពុកបកើតឡើងវាគួរតែមកសម្បុកដូចគ្នាហើយមិនក៏មកសម្បុកកូនខ្លះកាចកូនខ្លះស្លូតកូនខ្លះសកូនខ្លះខ្មៅកូនខ្លះខ្លៅកូនខ្លះឆ្លាតហើយកូនខ្លះពីការពិរាទៅវិញអាស្រ័យហេតុនឹងហើយជាចងល់ឆ្ងល់បញ្ហាក្នុងធម៌តើដោះស្រាយយ៉ាងណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឆ្លើយតបជាមួយនឹងពាក្យសុភមមាននុបនោះថាកម្មេសកាមានវៈកម្មទាយាទាកម្មយោនីកម្មពន្ធុកម្មបដិសរណាកម្មំសតេវិភេជតិយៈតិទាំងហៃណបណៃតតាយៈធម្មនីលសុភមមាននុបសត្វទាំងអស់ដែលកើតឡើងខុសខុសគ្នានឹងគឺអាស្រ័យមកពីកម្មណាយគឺកម្មហើយកម្មនឹងជាអ្នកចាត់ចែងកម្មជាផៅពងកម្មជាមរតកកម្មជាពូជកម្មជាកំណើតកម្មជាទីរលឹកបើធ្វើកម្មណាហើយកម្មនោះនឹងចាត់ចែងឲ្យមនុស្សថ្លៃថ្នូរនិងថោកទាបទៅតាមប្រភេទនៃកម្មគឺអំពើដែលខ្លួនធ្វើពីខាងដើមនោះមកណែចម្លើយឆ្លើយមកថាអញ្ចឹងថាសត្វលោកដែលកើតឡើងខុសខុសគ្នានឹងអាស្រ័យកម្មចាស់របស់យើងស្រាប់តែសុភមមាននុបស្ដាប់អត់យល់ក៏បានសួរទៅប្រពន្ធទៀតថាបបពិតព្រះអង្គដូចចម្រើនខ្ញុំព្រះអង្គស្ដាប់អត់យល់ទេសូមឲ្យព្រះអង្គសម្ដែងឲ្យបានក្បោះក្បាយពន្យល់សេចក្ដីនេះសុភមមាននុបសួរដូច្នោះទៀតព្រះអង្គថាបើអញ្ចឹងសុភមមាននុបចាំស្ដាប់តថាគតនឹងរំកិលសេចក្ដីអាត្មានឹងលើកពាក្យនោះខ្លះខ្លះមកនិទានជូនញោមញាតព្រះពុទ្ធសម្ដែងឆ្លើយតបក្នុងកាលនោះលោកថាមនុស្សដែលមានអាយុវែងនឹងឯងមកពីមនុស្សនឹងឯងមិនផ្ដាច់ផ្ដាល់ជីវិតគេពីមុនមកអុយអ្នកដែលមានអាយុខ្លីមកពីកម្មពីធ្លាប់បៀតបៀនជីវិតគេអ្នកដែលមានជំងឺច្រើនមកពីបៀតបៀនជីវិតសត្វដទៃគេមិនសូវបានសុខឥឡូវបានជាខ្លួនឯងមានជំងឺច្រើនរួចដល់តណ្ណណាមិនសូវមានជំងឺមកពីគេមិនធ្លាប់បៀតបៀនរូបគួនដល់ជីវិតសត្វដទៃអ្នកណាដែលកើតតកូលថោកទាបមកពីនឹងនឹងពីមុនមកនឹងមើលងាយគេបានជាកើតឡើងតកូលថោកទាបរួចអ្នកណាដែលចេះគោរពគេចេះស្រឡាញ់រាប់អានមិនមើលងាយគេរមែងកើតក្នុងតកូលខ្ពង់ខ្ពស់អ្នកណាសម្បូរលៀបសការៈទៅរកទទួលទានចេះតែមានចេះតែបានលក់ចាញ់ទិញចូលចេះតែចំណេញសពបែបយ៉ាងថាមកពីនេះឯងមិនលួចមិនកុហកគេមិនកេងកັບទ្រព្យសម្បត្តិគេបើដូច្នេះគេរត់ទៅទូទានមានរួចអ្នកមានទ្រព្យចេះតែបាត់ចេះតែបងចោលលួចផ្លឹកភ្លើងឆេះទឹកលិចចាញ់បោកគេថានៅនឹងឯងមកពីកម្មពីដាច់អតិនីទានគឺលួចទ្រព្យគេពីមុនមកបានជាបានអីថែរសានោះវាមិនជាប់ចេះតែបាត់ទៅវិញអ្នកដែលរៀនពូកែមកពីធ្លាប់ស្ដាប់ធ្លាប់សិក្សាស្ដាប់ធម៌ស្ដាប់អាស្ដាប់វាចាមេត្តាបិតាគ្រូអាចារ្យណែនាំឬក៏ធម៌អាជាដើមអញ្ចឹងទៅគេឆ្លាតអ
ូចអ្នកដែលមិនស្ដាប់អ្នកដែលមិនគោរពអ្នកដែលមិនយកចិត្តទុកដាក់នឹងពាក្យព្រៀនបដៅរបស់គ្រូអាចារ្យមេត្តាបិតាធម៌អាចារ្យដើមនោះនៅនេះឯងអត់ឆ្លាតអត់សូវមានបញ្ញារៀនមិនប៉កែជួនកាលវាទៅជាមនុស្សគោមនុស្សថ្លង់ទៅទៀតពីព្រោះខ្លួនឯងវាមិនចង់ឮបានគេលែងឲ្យឮទៅហើយខ្លួនឯងនឹងវាមិនចង់ស្ដាប់បានគេលែងឲ្យស្ដាប់បានវាថ្លង់ហួជួនកាលប៉កែខាងប្រើប្រាស់ពាក្យពេចន៍មាត់កប្រឡប់អ្នកដតីបានកម្មពៀនឹងវាឲ្យទៅជាគោនិយាយអត់ចាញ់ទៅទៀតរួចអ្នកណាដែលគេកើតឡើងមកនឹងគេសម្បូរទៅដោយកតញ្ញូគេឈ្មោះរុងរឿងអានឹងមកពីមិនចំណែនអ្នកដតីសម្បូរលៀបសការៈណាស់រួចដល់តណ្ណាប៉កែចំណែនអ្នកដតីទៅវាអត់សូវមានលៀបមានសការៈអញ្ចឹងទៅញោមញាតពុទ្ធបរិស័ទនេះឯងកម្ម14យ៉ាងចាត់ចែងខុសៗគ្នាបើយើងនិយាយតាមបែបនៃបច្ច័យ4ណ៎ណាធ្លាប់ឲ្យសម្ពុតស្បង់ស្បៃត្រៃជាពរពីមុនមកនៅនឹងឯងពរសម្បល់នោះក៏វាស្អាតសម្បូរដោយគ្រឿងសម្លៀកបំពាក់មិនខ្វះណ៎ណាធ្លាប់បានឲ្យទៀនបាយទៀនទឹកដល់អ្នកដតីនៅនឹងឯងកើតឡើងមកក៏វាសម្បូរបាយទឹកនំចំណីរត់ទទួលទៀនក៏ចេះតែមានបានអ្នកណាធ្លាប់ឲ្យទីសនាសនៈផាអាស្រ័យនៅនឹងវាសបោផ្ទះសំបែងកលែងឋានវាមានតំណៈជំរកជ្រកកោនដីធ្លីអ្នកណាធ្លាប់ឲ្យទិលានភេសជ្ជៈនៅនឹងឯងកើតឡើងมันមានរោគគីអពាតបៀតបៀនរួចបើសិនជាមានអត់ខ្វះថ្នាំព្យាបាលទេអញ្ចឹងកម្មវាចាត់ចែងមកខុសខុសគ្នាអញ្ចឹងសុភមៈមាននប់ស្ដាប់យល់ថ្វាយខ្លួនជាឧបាសកក្នុងកាលនោះបដោយទៅអញ្ចឹងជាចាប់ពីពេលនេះទៅសូមព្រះអង្គទទួលខ្ញុំព្រះអង្គជាឧបាសកអ្នកកាន់ព្រះពុទ្ធសាសនាដូច្នេះញោមញាតអាត្មាចង់លើកសេចក្តីនេះឡើងថាសត្វលោកដែលវាខុសខុសគ្នានឹងព្រោះកម្មអ្នកចាត់ចែងគឺអង្គពើទង្វើរបស់ខ្លួនធ្វើទាំងអស់ក្នុងសាសនាយើងតែនិយាយថាគេមានវាសនាល្អតើវាសនានឹងស្អីទៅវាសនាល្អវាសនាអាក្រក់វាសនាគឺកាយប្រយោគនិងវិច័យប្រយោគកាយប្រយោគគឺការវឹកហាត់ព្យាយាមប្រឹងដោយកាយវិច័យប្រយោគគឺការប្រឹងតឹងតែងដោយវាចាអញ្ចឹងវាសនាល្អឬអាក្រក់គ្មានអតិទេពណាអ្នកឲ្យគឺខ្លួនយើងអ្នកធ្វើខ្លួនឯងធ្វើដោយកាយដោយវាចាល្អទៅបានគេរៀនសូត្រប្រឡងជាប់ឡើងជាមន្ត្រីកហបតីមានយសមានស័ក្តិដោយសារអំពើល្អរបស់គេតំណឹងឲ្យគេហៅថាវាសនាល្អហើយយើងសាងអំពើអាក្រក់ត្រូវគេវាយគេដំគេច្រំគេធាក់គេទាក់គេតឹមកាប់សម្លាប់ចាប់ដាក់គុកខ្នោះគ្នាអីសពបែបយ៉ាងអានឹងហើយគឺវាសនាខ្លួនសាងអាក្រក់ទទួលផលអាក្រក់នេះឯងវាសនាកើតចេញពីខ្លួនយើងដល់តែសំណាងជាកិរិយាជានាមស័ព្ទคล้ายពីកិរិយាសាងដោយសំណាបคล้ายមកពីសាបបានមានសំណាបរួចសង់คล้ายមកពីនៃសំណង់คล้ายមកពីគេសង់បានមានសំណង់ហើយអ្នកទៅជំនួញអញ្ចឹងទៅគេហៅថាជួញបានទៅជាជំនួញដល់ទៅពេលយើងសាបបានជាសំណាបសាងបានជាសំណាងបើចង់បានសំណាងល្អតលសាងល្អហើយបើចង់សាងអាក្រក់ឲ្យទៅបានសំណាងល្អអាមិនកើតអញ្ចឹងបានគេថាបើចង់មានកំដាំ plong ក្របើចង់ល្អកំដាំ plong អាក្រក់អត់តែដាំ plong អាក្រក់ចង់ឲ្យគេគោរពគេកោតខ្លាចប៉ុន្តែខ្លួនអត់យកធម៌ល្អមកដាក់ខ្លួនគេស្អប់ទៅវិញទេគេមើលងាយទៅវិញទេបើដូច្នេះចង់ឲ្យគេគោរពចង់ឲ្យគេសរសើរចង់ឲ្យគេស្រឡាញ់តលតែដាក់ plong ល្អកសាងល្អទើបបានផលល្អដូច្នេះក្នុងធម៌ប្រពុតនេះអត់មានអតិទេពណាអ្នកចាត់ចែងឲ្យយើងគឺខ្លួនយើងអ្នកចាត់ចែងមកប៉ុន្តែ
លក្ខណៈអសៀស្រ័យអតចរិតមុខមាត់រួមទាំងកាយៅដូចជាស្នាមនៅលើបាតដៃផងនោះខុសខុសគ្នាទាំងអស់នេះហើយខាងក្បួនព្រាមគេថាអានឹងប្រវត្តិរបស់យើងជីវប្រវត្តិរបស់យើងអាយុប៉ុណ្ណេះត្រូវជួបរឿងអាម៉េចអាយុប៉ុណ្ណេះត្រូវមានឡើងយុះអាម៉េចឡើងស័កអាម៉េចជីវិតដល់ឆ្នាំប៉ុណ្ណេះយើងត្រូវមានបញ្ហាអីគេថាប្រវត្តិទៅរូបរបស់យើងគេសរសេរនៅលើបាតដៃអានឹងបានជាបាតដៃកាយៅដៃមនុស្សវាខុសខុសគ្នារហូតដល់ពិភពលោកយកអាផ្ដិតកាយៅដៃនឹងជាគ្រឿងសម្គាល់លើឈ្មោះទៅទៀតបើហៅឈ្មោះក្រែងច្រឡំគ្នាប៉ុន្តែអាកាយៅដៃនេះអត់ងាយច្រឡំគ្នាទេអញ្ចឹងបានគេថាលក្ខណៈមនុស្សខុសគ្នានឹងក៏អាស្រ័យកម្មចាត់ចែងមកដែរណាញោមហើយកម្មចាត់ចែងខុសគ្នាមិនអាត្មាឧទាហរណ៍ឲ្យចំនៅក្នុងពុទ្ធសាសនាឧបមាដូចជានាងខុជុត្តរានាងនឹងខ្នងកោម500ជាតិហើយសួរថាខ្នងកោម500ជាតិអីចុះគេមកដតីមិនក៏គេកើតមកមិនកោមមិនក៏កោមតែឯងមួយមិនក៏ម៉ែឪនឹងបង្កើតកូនមកឲ្យកោមអញ្ចឹងថារឿងវាអញ្ចេះពីដើមឡើយមកមានព្រះភិក្ខុសង្ឃលោកខ្នងកោមនិមន្តបណ្ឌាតរួចដល់លោកខ្លួនឯងនឹងធ្វើកោមធ្វើតម្រាប់តាមលោកឲ្យគេសោតដល់ទៅពេលគេសោយទៅខ្លួនឯងវាជោចេះតែធ្វើទៅស្រាប់តែវាជាប់កម្មពីកើតមកក្នុងកោម500ជាតិហើយនាងគូចិត្តរានឹងឯងជាខ្ញុំបង្រើគេអស់500ជាតិដោយសារព្រឺមិត្តភ័ក្ដិខ្លួនឯងដែលគេបានសម្រេចធម៌ជន់ខ្ពស់គេបួសជាភិក្ខុនៃជាសាមណេរីនោះហើយខ្លួនឯងអត់គោរពគេថាជាអ្នកបួសជាតសង្ឃជាអ្នកបួសអីទេសម្គាល់ថាជាពួកម៉ាក់ហើយដល់លោកគ្នាមកលេងផ្ទះចេះតែហៅប្រើចេះប្រើអញ្ចោះទៅឲ្យហិចកត្រកដេកជ្រែងដេទៅវាជាប់អកម្មពីប្រើអ្នកមានគុណធម៌ហ្នឹងវាទៅជាខ្លួនឯងហ្នឹងកើតមកទៅត្រូវជាខ្ញុំពង្រើគេហ្នឹងអស់500ជាតិទៀតណោះខ្ញុំមើលឃើញណាស់អាហ្នឹងហើយដែលកម្មចាត់ចែងមានសាមណេរមួយអង្គទៀតញោមហើយគេចាប់ដោតគូទៅនឹងបកូលលបងសគុតយ៉ាងវេទនាហើយថានាងនេះធ្វើតែអំពើល្អណែអ្នកអង្គនេះធ្វើតែអំពើល្អទេជាសាមណេរល្អបង្រើគ្រូឧបជាចុះហេតុអីបានជាបន់នឹងមិនជួយឲ្យគេចាប់លោកដោតទៅប្រគល់លបងតនសគត់ថាអានឹងកម្មពីជាតិមុនលេងចាប់កតុមរុយក្តិចកតុយញាត់ស្មៅគាត់ម៉ែនឹងខាត់ថាកូនហ្នឹងកុំលេងអញ្ចឹងលេងទៅវាបាបកូននោះវាអត់ស្ដាប់ថាបើម៉ែឯងមិនឲ្យលេងដោតម៉ែឯងឥឡូវដល់ឡើយចឹងទៅម៉ែហេតុតែស្រឡាញ់កូនចង់ធ្វើម៉េចក៏ធ្វើទៅដោតលេងម៉េចទៅកម្មពីខ្លួនឯងធ្លាប់ធ្វើអំពើមកប៉ុណ្ណឹងណាស្លាប់ទៅធ្លាក់នរកប្រែតអស់កាលយូរឡើងមកកើតជាមនុស្សបានបួសជាសាមណេរហើយនៅតែកម្មនឹងតាមតាន់ថ្ងៃមួយត្រូវគេដោតគូតនឹងប្រកូលលវងសគត់ដែរទៅញោមមើលកណែចឹងបានថាអវ័យអវ័យទាំងអស់នឹងគឺកម្មអ្នកចាត់ចែងទាំងអស់ហេតុនឹងហើយបានជានាងដូចជានាងសាមាវតីជាមួយនឹងខ្ញុំបង្រើបរិវាររាប់រយនាក់ត្រូវគេដុតឆេះនៅក្នុងផ្ទះអុចគេចោទថាអុចមនុស្សនឹងមកធ្វើតែអំពើបន់តាមកបង្រើព្រះមកស្ដាប់ធម៌ហើយមិនក៏ឥឡូវគេដុតឆេះទាំងរស់អញ្ចឹងមិនក៏មិនឃើញបន់ជួយបានថាបន់នឹងជួយនាងហើយក៏ប៉ុន្តែអាគេដុតនឹងបាបចាស់របស់នាងពីមុនមកវាមិនតាន់អស់ពីជាតិមុននាងនឹងជាបរិវារស្ដាច់ចឹងទៅហើយនាងធ្លាប់ទៅងូតទឹកឡើងពីទឹកមកវាលងាទៅដុតភ្លើងអាំងដុតសម្រះដុតវាភ្លេចមើលបច្ចេកពុទ្ធមួយអង្គគង់នៅក្នុងនឹងដូច្នេះនាងឃើញបច្ចេកពុទ្ធថាអមិនទុកទេត
ទុកទៅនាំបាយការដល់ស្ដេចពីព្រោះលោកធ្លាប់និមន្តចូលក្នុងវាំងឲ្យតែដឹងដល់ស្ដេចមកទៅស្ដេចយកទូឯងបើចឹងដុតកំទេចបំបាក់ផោះតាងដូច្នេះហើយញោមញាតិពុទ្ធបរិស័ទក៏ស្រាប់តែមានកម្មមានពៀហ្នឹងដុតទៅលោកមិនចេះអីបណ្កម្មពៀខ្លួនឯងត្រូវគេដុតទាំងរស់ហើយចឹងឲ្យញោមមើលឃើញដែរវាកម្មនងតាមតនចឹងណាហើយមានឧបាសកម្នាក់ទៀតស្ដាប់ធម៌មកយប់ទល់ភ្លឺព្រលឹមឡើងចេញទៅលប់មុខចំអាគេដេញចោលគេដេញមកមកដល់ក្បែរគាត់ហ្នឹងគាត់ចោលគាត់បោះប្រវិចមកក្បែរតាហ្នឹងរត់យករួចខ្លួនទៅតាហ្នឹងគាត់កំពុងលប់មុខមិនដឹងដឹងអីផងអ្នកដេញចោលវាយគាត់ស្លាប់ទៅវាយគាត់ស្លាប់ស្រាប់តែគេចោលថាអយុត្តិធម៌ណាស់មកធ្វើបន់គ្មានឃើញបន់ជួយអីសោះស្រាប់តែទីបំផុតគេវាយគាត់វិញដោយគាត់កុំមកស្ដាប់ធម៌ហ្នឹងគ្មានពីណាទៅវាយគាត់នេះគេថាចេះណាត្រាប់តែដេញរផលកម្មទៅប្រពុតថាយុត្តិធម៌ហើយភិក្ខុគឺគាត់នឹងពីជាតិមុនជាអ្នកចម្លងដរឲ្យគេឃើញគេនឹងមានប្រពន្ធស្អាតហើយឃើញគេមានទ្រព្យសម្បត្តិច្រើនចម្លងដល់កដាលទលេវាយគេសម្លាប់ចោលយកទ្រព្យសម្បត្តិនិងយកប្រពន្ធគេដូច្នេះកម្មពៀនឹងវាតាមមកតាន់បានជាគាត់នឹងឯងត្រូវគេវាយស្លាប់ប៉ុន្តែក្រោយពីស្លាប់ទៅអបុណ្យគាត់ធ្វើប្រមាណគង់តែនឹងទទួលវិញទេប៉ុន្តែអានឹងកម្មវាតាមតាន់មកអញ្ចឹងញោមអញ្ចឹងបានយាយណានោះណាគាត់ថាអត់ហ៊ានទៅកឋិននេះគាត់ខ្លាចអាយុខ្លីគេហែកឋិនទៅលន់ទៅឆ្ងាយគេឡើងឡានព្រៀបគាត់ថាគាត់អត់ហ៊ានទៅទេព្រោះរាសីគាត់ធ្លាក់គាត់ខ្លាចអាយុខ្លីក៏អត់ហ៊ានទៅទេខ្លាចស្លាប់ថ្ងៃហ្នឹងគាត់សម្រាននៅផ្ទះស្រាប់តែគេទៅអស់គាត់សម្រាននៅផ្ទះស្រាប់ស្លាប់ទៅក្នុងផ្ទះនឹងបារោយទៅហើយគេល្ងាចគេមកពីកឋិនគេនៅរស់ទាំងអស់ស្លាប់តែឯងនៅផ្ទះអត់ទៅណាផងស្លាប់អញ្ចឹងតនេះមានន័យថាបើទំនាយអាយុយើងត្រូវស្លាប់ទោះបីអ្នកឯងមិនទៅធ្វើបុណ្យក៏ស្លាប់ដែរប៉ុន្តែមុននឹងស្លាប់ទៅនោះបើសិនជាបានធ្វើបុណ្យខ្លះក្រនអាចកើតមកបានជាមនុស្សទេវតាទៀតតនឹងហើយបានជាវិសាខារំលឹកអពុកក្មេកវិសាខាអពុកក្មេកកំពុងហូបបាយស្រាប់តែភិក្ខុសង្ឃនិមន្តមកបិណ្ឌបាតដល់មុខផ្ទះវិសាខាស្រែកថាលោកម្ចាស់អើយអត់តន់ទេឪពុកខ្ញុំអាឡ័យបរិភោគកែចាស់លោកម្ចាស់អើយអត់តន់ទេឪពុកខ្ញុំអាឡ័យបរិភោគអាហារចាស់ថាអញ្ចឹងពីព្រោះឪពុកនាងនឹងមិនដែលចេះធ្វើបុណ្យអីសោះហើយឪពុកនឹងឮតែពាក្យអាហារចាស់ឮតែពាក្យកែចាស់អានុងហើយពីព្រោះអាហារបរិភោគមិញនេះអាហារថ្មីហើយអាបរិភោគពី3ថ្ងៃហើយអានឹងអាហារចាស់ហើយបើតែចេញមកវិញវាចាស់ហើយហើយដល់ថាឪនឹងបរិភោគអាហារចាស់មានបរិភោគអានឹងថាពី3ដងឪនឹងខឹងហ្មងដល់តែឪខឹងញោមលែងបរិភោគស្ដីឲ្យនាងវិសាខាដេញនាងនឹងត្រឡប់ឲ្យទៅផ្ទះវិញបាននាងវិសាខាឲ្យកដុំពីជំរះមើលហេតុអីកដុំពីសួរថាហេតុអីបានជានាងថាឲ្យឪពុកក្មេកបរិភោគអាហារចាស់គេចាស់អញ្ចឹងបានវិសាខាបញ្យលថាដែលយើងកើតមកមានបានទ្រព្យសម្បត្តិជាសេដ្ឋីប៉ុណ្ណេះអ្នកណាក៏គេចង់មានដែរអ្នកណាក៏គេចង់បានដែរប៉ុន្តែវាអត់បានវាអត់មានដោយសារហេតុអីដោយសារតែវាខ្វះបុណ្យដែលយើងមាននេះមានទ្រព្យសម្បត្តិជាសេដ្ឋីលើសគេក្នុងភូមិហ្នឹងគឺបនចាស់របស់យើងពីមុនមកឥឡូវយើងអត់បានសាងបនថ្មីទេរាល់ថ្ងៃយើងកំពុងទៅហូបបនចាស់ព្រោះតែហេតុនឹងហើយបានជាខ្ញុំព្រះអង្គថាពុកហ្នឹងជាប់បរិភោគអារបស់ចាស់អាហារចាស់ហ្នឹងគឺបនចាស់នេះឯងណែចេះសោះញោមមើលក៏ដែរ
អ្នកធ្វើស្រែធ្វើចំការបានស្រូវមកគេຕົកពូដល់ទៅគេធ្វើទៀតទៅឆ្នាំក្រោយគេបានច្រូតមកទៀតដល់តែយើងអត់បានຕົកពូយើងហូបពូជបង្ហើយដល់ពេលក្រោយគេច្រូតមកយើងបានអីច្រូតយ៉ាងណាមិញកើតមកជាមនុស្សនេះអាស្រ័យបុណ្យហើយទៅដល់តែយើងអត់មានបុណ្យតទៅមុខទៀតខ្លាចក្រែងលោកមិនបានមកជាមនុស្សបានជាលោកដឹកនាំឲ្យយើងចេះធ្វើបុណ្យជីវិតយើងកើតឡើងមកយ៉ាងហោចណាស់មានវ័យនឹងច្រើនប៉ុន្តែមានចៅ3ក្រុមកំពុងទៅតាមផ្លន់ឆក់យើងណាញោមរាល់ថ្ងៃនេះចៅក្រុមទី1ឈ្មោះហៅថាជារាជារានឹងចៅក្រុមជារានឹងវាចូលមកឆក់យករូបរាងកាយដែលខ្លាំងដែលរឹងមាំដែលស្អាតរបស់យើងហ៎កាលពីដើមអួតថាឯងនៅក្មេងរៀងសង្ហាស្រស់បោះស្អាតមមួនឥឡូវគេឆក់យកបាត់ហើយខ្លាយទៅជាចាស់ទៅត្រេកទៅត្រតទៅហើយញោមមើលឃើញណាស់អាសង្ហានោះវាវៃល្អនោះវាទៅណាឆក់យកវៃយើងអស់ហលីងហើយគឺចោលជារៀវាប្លន់វៃយើងប្លន់អាយុយើងយកអស់ហលីងវាຕົករូបរាងកាយកត្រេកកត្រាឲ្យយើងដល់ឲ្យចោលក្រុមទី2ក្រចោលក្រុមព្យាធិអានឹងមកប្លន់យកសុខភាពល្អរបស់យើងដែលយើងធ្លាប់តែរឹងប៉ឹងធ្វើស្រែធ្វើចំការច្បារតំណាំទៅណាក៏បានឥឡូវដើរលែងចង់រួចទៅហើយគឺក្រុមព្យាធិវាមកតដើមយកនៅក្រុមមួយទៀតកំពុងតែប្រទៀងបតុងតដើមយើងគឺចៅក្រុមមរណៈគឺចៅនេះមកសម្លាប់យើងតែម្ដងយកអាយុជីវិតយើងទៅតែម្ដងដូច្នេះហើយមនុស្សយើងតែកើតឡើងមកត្រូវតែស្លាប់កិច្ចមិនរួចប៉ុន្តែយើងមិនចង់ឲ្យស្លាប់ងាយងាយទេអាស្រ័យហេតុនេះបានជាយើងត្រូវមានបុណ្យចម្រើនបច្ចុប្បន្នណាញោមចម្រើនបច្ចុប្បន្នធ្វើឲ្យអាយុបានវែងកុំឲ្យឆាប់ស្លាប់ហើយដើម្បីឲ្យបានអាយុវែងនឹងត្រូវធ្វើម៉េចខ្លះមនុស្សយើងគឺថាស្លាប់ដោយហេតុ4យ៉ាងណាញោមរាល់ថ្ងៃនេះស្លាប់ទី1ដោយសារអស់អាយុមានន័យថាមនុស្សយើងមិនអាចរស់នៅបាន2000ឆ្នាំទេព្រោះអាយុរបស់មនុស្សបានតែ100ជាងនឹងឯងស្លាប់ទី2ដោយសារអស់បុណ្យមនុស្សនេះមិនទាន់ដល់100ទេតឹម40តឹម30តឹម50ស្លាប់បាត់មនុស្សច្រើនតែយល់ច្រឡំថាឲ្យតែមានលុយចាយមានបាយហូបរស់ហើយសុខស្រួលណាស់ប៉ុន្តែសពថ្ងៃក្មេងៗស្លាប់ច្រើនជាងចាស់ហូចអ្នកស្លាប់នឹងក្មេងៗនឹងស្លាប់ច្រើនណាស់ចាស់ចាស់តដើមស្លាប់អត់ទាន់ទេរាល់ថ្ងៃនេះហូចសួរថាអ្នកស្លាប់ទាំងអស់នោះសិតតែអស់បាយសិតតែអស់លុយឯងអត់ទេលុយនៅមានចាយបាយនៅមានហូបឡាននៅមានជិះម៉ូតូនៅមានជិះប៉ុន្តែស្លាប់ទៅបន្តគ្នាអានឹងហើយគេហៅថាអស់បុណ្យទ្រទ្រង់ជីវិតយើងយល់ថាតែមានទ្រព្យសម្បត្តិនឹងរស់ប៉ុន្តែអ្នកស្លាប់ចោលទ្រព្យក៏មិនខ្វះដែរពីព្រោះត្រូវមានគុណធម៌មួយទៀតទ្រទ្រង់ជីវិតគឺបុណ្យអាត្រៃហេតុនឹងហើយបានប្រពុតដឹកនាំឲ្យយើងធ្វើអំពើល្អដើម្បីរស់នៅក្នុងសង្គមមនុស្សនេះបានអាយុវែងសុខស្រួលបានជាយើងធ្វើបុណ្យស្លាប់ទី3គេហៅថាអស់ទាំងអាយុទាំងបុណ្យគឺឧបយខយមរណៈស្លាប់ទី4ឧបឆេតកកម្មុនីគឺកម្មពៀចូលមកកាត់ផ្ដាច់បੰដាស្លាប់ទាំងអស់ហ្នឹងយើងអាចទប់ទល់ប្រឆាំងបានទេដូចមនុស្សកើតឡើងមកទៅស្លាប់ថាបើស្លាប់ដោយសារអស់អាយុប្រឆាំងអត់បានទេប៉ុន្តែបើស្លាប់ដោយសារអស់បុណ្យគេអាចជួយបានគឺគេបន្ថែមបុណ្យសិនកុំឲ្យអស់គឺធ្វើបុណ្យចម្រើនបច្ចុប្បន្នឲ្យបន្ថែមអាយុទៅទៀតហើយបើស្លាប់ដោយកម្មពៀចូលមកកាត់ផ្ដាច់គេធ្វើបុណ្យដែរបុណ្យចម្រើនបច្ចុប្បន្នចម្រើនអាយុដែរសត្វទាំងឡាយដែលវាចងពៀជាមួយយើងនឹងគេអាចដូរចិត្តញោមគេលែងយកពៀជាមួយយើងគេទុកឲ្យយើងរស់រៀនមានជីវិតបានវែងញោមមើលណាអាត្មាលើកឡើងពីធម៌ដែលនាំឲ្យស្លាប់4យ៉ាងនេះអញ្ចឹងដើម្បីយើងចង់ឲ្យរស់បានយូរយើងត្រូវទប់ស្កាត់មធ្យោបាយនៃការស្លាប់បើស្លាប់ដោយសារអត់បាយយើងត្រូវរកបាយមកទំនុកបំរុងកុំឲ្យឆាប់អស់បើស្លាប់ដោយសារជំងឺយើងត្រូវរកថ្នាំមកទប់ទល់
បើស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍គឺយើងកុំជិះកុំធ្វើដំណើរធ្វេសប្រហែសអីឲ្យប្រយ័ត្នឲ្យគោរពហើយបើយើងស្លាប់ដោយសារពុលថ្នាំអានឹងយើងប្រយ័ត្នកុំហូបថ្នាំហើយបើស្លាប់ដោយសារលេបថ្នាំខុសអានឹងយើងត្រូវលេបសួរវេជ្ជបញ្ជាហើយបើសិនជាយើងស្លាប់នេះដោយសារអស់បុណ្យយើងត្រូវបន្ថែមបុណ្យហើយបើស្លាប់ដោយសារកម្មពៀយើងត្រូវរំដោះពៀឥឡូវយើងមើលអ្នកស្លាប់នាងសេរនីមួយនោះតាំងវ័យក្មេងញោមហើយក្មេងអាយុ18ឆ្នាំធ្វើដំណើរមកដល់វត្តនាងនឹងមិនដែលជឿទេមិនគោរពចាស់ទុំទេកើតឡើងមកក្នុងស្រុកភូមិគេដែរអត់ដែលគោរពចាស់គោរពទុំរៀនពីប្រពៃណីវប្បធម៌ជាតិខ្លួននេះខ្លួនឯងល្ងង់សំបីតែប្រវត្តិជាតិរបស់ខ្លួនប្រពៃណីជាតិខ្លួនខ្លួនឯងអត់ស្គាល់ផងធ្វើខ្លួនឯងអ្នកចេះមើលងាយយាយមើលងាយតាមើលងាយអាចារ្យមើលងាយដូនជីសពបែបយ៉ាងសឹកតែគេល្ងង់ស្រាប់តែនាងដើរមកវត្តយាយយាយគាត់ហៅថានាងអើយចៅនាងមកនេះមកនាងមកណាជួយគ្នាធ្វើបន់នាងចូលប្រគេនភេសជ្ជៈប្រសងយកបន់ទៅចៅស្រាប់តែនាងនឹងស្ដីឲ្យយាយយាយទៅមកគោះសម័យហើយយាយខ្ញុំគ្មានទៅជឿអីទេវាគ្មានបន់គ្មានទៀននរោប្រែតអីណាទេយាយអស់នឹងចេះតែជឿចាស់កំរិលជំនឿនឹងហួសសម័យហើយស្ដីឲ្យយាយយាយមកឆ្អែតក៏ត្រឡប់ទៅវិញយាយយាយនឹកថាអាគ្នាកើតមកធម្មតាលើពិភពលោកប្រទេសណាក៏មានវប្បធម៌ក៏មានប្រពៃណីក៏មានសាសនារៀងរៀងខ្លួនដែរសម្បីប្រទេសដែលមានវិទ្យាសាស្ត្ររីកចម្រើនក៏គេមានសាសនាជំនឿរបស់គេហើយក៏គេមិនបំបាត់ដែរគេថែរក្សាដែរអ្នកគ្រាន់តែថែរក្សាប្រពៃណីវប្បធម៌ខ្លួនមិនមែនជារឿងល្ងិតល្ងង់អីទេគឺគេថែរក្សាប្រពៃណីវប្បធម៌គេយាយយាយមិនមាត់ទេណាហើយឲ្យនាងទៅចុះនាងទៅដល់ផ្ទះវិញទៅស្រាប់តែ2 3ថ្ងៃខ្យល់កោស្លាប់ទៅទាំងក្មេងដល់តែអត់មានបន់អីស្លាប់ទៅទាំងក្មេងទៅកើតជាប្រែតនៅក្នុងព្រៃកន្លែងគេចោលសាកសពព្រោះនៅប្រទេសឥណ្ឌាបើស្លាប់ទៅហើយគេយកសាកសពទៅចោលនាងទៅកើតកន្លែងនោះ2 3ឆ្នាំក្រោយមកទៀតអ្នកស្រុកនាងក៏រកចំនួនជួញប្រែលក់ដូរបរអទេសទៅញោមយកត្រង់ណាដេកត្រង់ហ្នឹងស្រាប់តែទៅឈប់អទេសចំកន្លែងហ្នឹងដល់តែមកឈប់អទេសចំកន្លែងហ្នឹងដោះគោដោះកបីសម្រាប់ដាំបាយហូបពេលពលុបគេថាម៉ោងប្រែតចេញដើរនាងនឹងមកឃើញតាតានឹងស្គាល់អឺអ្នកស្រុកឯងហ្នឹងតាប៉ិនណែនាងមើលតាតានឹងឃើញតាតាតានឹងមើលនាងអត់ឃើញទេម្ល៉េះហើយនាងថាអើបើអញ្ចឹងអញនិមិត្តឲ្យឃើញភ្នែកស្រស់សិនស្រាប់តែនិមិត្តឲ្យឃើញភ្នែកស្រស់តាតាភ្ញាក់ឲ្យសឡាំងកាន់ថាហាក់នាងជាខ្មោចព្រាយបិសាចចង់លងប្រឡាចយើងមែនទេនាងថាលោកតាមានស្គាល់ខ្ញុំទេខ្ញុំឈ្មោះសេរនីនៅស្រុកភូមិជាមួយលោកតាដែរណាអើចៅសេរនីអឺនឹងហើយស្លាប់3 4ឆ្នាំហើយព្រោះចៅឯងទៅកើតអីណាថាលោកតាខ្ញុំរងទុក្ខលំបាកវេទនាណាស់ខ្ញុំមកចាប់កំណើតកើតជាប្រែតនៅលើកន្លែងគេចោលសាកសពចោលគម្រងខ្មោចនៅទីនេះខ្ញុំស្រេកឃ្លានខ្លាំងណាស់ខ្ញុំលឿនលូនលឹកខ្ទុះឈាមគម្រងសាកសពមុតលិមុខរកចំណីអាហារបរិភោគមិនបានទេដូច្នេះហើយសូមលោកតាជួយខ្ញុំផងលោកតាម៉ែរបស់ខ្ញុំគាត់សោកទុក្ខយ៉ាងណាតាតាថានាងហើយនាងស្លាប់ចោលម្ដាយម្ដាយចាស់ជរាហើយប៉ិនគាត់អត់អីទេគាត់នៅរស់សុខសប្បាយទេនាងថាលោកតាសូមប្រាប់ម៉ែខ្ញុំផងខ្ញុំកប់មាស400,000កហាបតណៈក្រមក្រែកន្លែងខ្ញុំដេកឲ្យគាត់កាយមាសនឹងមកបែងជា2មួយចំណែកឲ្យធ្វើបុណ្យឲ្យខ្ញុំផងមួយចំណែកទុកឲ្យគាត់ចាយវាយទៅបើគាត់មិនជួយខ្ញុំទេមិនដឹងថាពេលណាខ្ញុំរួចពីកំណើតនេះទេគាត់ណាប្រដាំជាប់តែប៉ុណ្្នឹងខ្ញុំបាត់សមោនឹងមើលលែងឃើញវិញទៅ
នាងនឹងបាត់ទៅតាតានឹងក៏សម្រាប់មកយកព្រលឹមឡើងក៏បោអទេសលក់ដោហោហែមកទៀតដល់ទៅចេញអទេសហោហែមកពេលមកដល់ស្រុកផ្ទះនាងនឹងឈប់អទេសនៅមុខផ្ទះរត់វឹងចូលទៅក្នុងផ្ទះស្រីហើយយាយអូយាយយាយអាយាយខ្ញុំជួបកូនយាយឯងហើយយាយស្រាប់តែយាយឯនោះស្ទុះស្ដាយមួយម៉ៅមកកំពុងឈឺផងចោលភួយចោលខ្នើយលើពីក្រែមកហាថាម៉េចកូនជួបកូនខ្ញុំណាកូនខ្ញុំនៅឯណាថាយាយខ្ញុំជួបកូនយាយបង្ហាញខ្លួននៅក្នុងព្រៃភ្នំឯនោះនាងអត់មានចំណីអាហារបរិភោគទេនាងកើតជាប្រែតអត់ចំណីអាហារលោកយាយនាងផ្ដាំខ្ញុំមកថាឲ្យលោកយាយជួយផងបើលោកយាយមិនជួយនាងទេមិនដឹងថាខែឆ្នាំណានាងបានមកកើតជាមនុស្សទេវតាទេស្រាប់តែផ្ដាំអញ្ចឹងហើយណែនាងផ្ដាំថាឲ្យយាយជួយនាងកុំឲ្យខានណាឲ្យគាស់មាសនៅក្រមក្រែកន្លែងនាងដេកនឹង400000កហបណៈឲ្យលោកយាយនឹងបែកជា2មកចំណាយធ្វើបន់ឲ្យនាងទៅបើយាយមិនជួយទេនាងមិនដឹងថាអង្ការបានរួចខ្លួនទេរួចមកចំណាយទៀតយាយទុកចាយវាចុះយាយនឹងគ្រាន់តែលឺប៉ុណ្ណឹងទាញជាប់ជីកមកជីកមែនញោមជីកម៉ាំងកាយរកឃើញមាស400000កហបណៈមែនអង្គុយកាន់មាសនឹងអែលទឹកភ្នែកយំសំណោះកូនអោកូនហើយកូនកូនចង់មានកូនចង់បានកូនចង់រស់ប៉ុន្តែកូនភ្លេចគិតថាការរស់នៅនឹងវាអាស្រ័យបុណ្យកុសលជួយផងឥឡូវឃើញទេដោយសារកូនឯងអត់មានបុណ្យកុសលជួយទ្រទ្រង់ជីវិតឃើញកូនឯងស្លាប់ចោលទ្រព្យសម្បត្តិទេឃើញទេអញ្ចឹងទ្រព្យសម្បត្តិទៅមុខមិនអាចឲ្យកូនឯងនឹងរស់រៀនមានជីវិតរហូតបានទេតើកូនឯងមានបុណ្យខ្លះតើកូនឯងអត់បុណ្យឃើញទេស្លាប់ចោលទ្រព្យអញ្ចឹងអត់បានចាយទេអញ្ចឹងមិនអីទេចាំម៉ែជួយយាយនឹងក៏ធ្វើបុណ្យឲ្យទឹះទៅឲ្យកូនហើយធ្វើបុណ្យរួចស្រេចហើយអញ្ចឹងទៅកូននឹងក៏ទទួលផលបុណ្យនឹងសោយសម្បត្តិទឹកជាទេវធីតាក៏ហោះចូលមកបង្ហាញខ្លួនដល់លោកយាយនឹងឲ្យឃើញទៅថ្វាយអង្គមលាលោកយាយនឹងទៅសោយសម្បត្តិទឹកក្នុងឋានសួគ៌ផ្ដាំទៅថាលោកយាយហើយថាណាម៉ែហើយខ្ញុំមកនេះមកថ្វាយអង្គមលាម៉ែអរគុណម៉ែហើយខ្ញុំបានរួចពីកំណើតប្រែតដោយសារបុណ្យម៉ែឯងធ្វើឲ្យខ្ញុំធ្លាក់ទៅនរកប្រែតដោយសារជាប្រមាថចាស់ទុំមិនស្ដាប់មិនជឿរឿងបុណ្យកុសលឥឡូវទៅកើតក្នុងកំណើតថោកទាបដោយសារបុណ្យម៉ែឯងធ្វើឲ្យទើបខ្ញុំនឹងឯងរស់រៀនមានជីវិតមកកើតបានជាកំណើតទេវតានេះអញ្ចឹងខ្ញុំមកថ្វាយអង្គមនាម៉ែទៅសោយសម្បត្តិទឹកក្នុងឋានសួគ៌ឲ្យម៉ែឯងខំធ្វើបុណ្យម៉ែណានរកប្រែតពិតជាមានមែនកូននឹងក៏លាម៉ែទៅបាត់ទៅម៉ែនឹងក៏ខំធ្វើបន់សន់ទៀនទៅអនាគតទៅក៏ទៅបានឋានសួគ៌ជួបគ្នាវិញទៀតទៅណាញោមមើលឃើញដែរអញ្ចឹងលើកឡើងតែហ្នឹងមានន័យថាម៉េចខ្សែជីវិតរបស់មនុស្សមិនមែនមានតែទ្រពតែមុខទេតើតែមានបន់ផងអាស្រ័យហេតុនឹងហើយបានជាអនាថាបណ្ឌកសេដ្ឋីជួលកូនណាញោមជួលឲ្យទៅស្ដាប់ធម៌កូននឹងទៅស្ដាប់ធម៌រាល់ថ្ងៃស្ដាប់ស៊ីឈ្នួលយកលុយទេល្ងាចមកទាលុយថ្លៃស្ដាប់ធម៌ល្ងាចមកទាលុយថ្លៃស្ដាប់ធម៌អាត្រង់ថាលោកទេថាម៉េចអញមិនដឹងទេដឹងតែល្ងាចបើប្រាក់ខែថ្លៃស្ដាប់ធម៌ដល់តែថ្ងៃមួយឪពុកថាកូនណាបើកូនឯងស្ដាប់ឲ្យចាំបានមកគាថាមកឲ្យឪតម្លើងថ្លៃឲ្យបើថ្ងៃនេះឪឲ្យ100អញ្ចឹងឧបមាអញ្ចឹងណាឪឲ្យ1000បើកូនឯងស្ដាប់បានមកគាថាកូននឹងថាមែនទេឪមែនណាបើអញ្ចឹងស្អែកស្ដាប់យកឲ្យបាន1000ហ្មងមកស្ដាប់មិនទាន់បានអីផងប៉ុណ្ណឹងអញចាំណាល្ងាចដឹងតែបាន1000ណាដល់តែល្ងាចមកឪពុកឲ្យសោតសោតអត់រួយហីឮលោកទេដូចជាស្រួលដល់ឯងថាថាមិនត្រូវហើយថាអើបើអញ្ចឹងអត់បាន1000ណែអត់បាន1000ហ្នឹងឯងទៅស្ដាប់ទៀតទៅស្ដាប់ទៀតស្អែកឡើងអង្គុយព្យាយាមយកចិត្តទុកដាក់ស្ដាប់អីមែនទេណាយក1000ហ្នឹងឯងបានមកឯហ្នឹងត្រាប់តែស្ដាប់ចាំធေါ်ទៅយល់ដឹងថាអូអពុកចង់បំភ្លឺអញតាអញអត់មានខ្វះអីទេ
មាសពេជ្រមានដីធ្លីមានទ្រព្យសម្បត្តិមានមាសពេជ្រកែវកងឋានៈជាសេដ្ឋីអញអត់ខ្វះអីទាំងអស់ប៉ុន្តែអញខ្វះតែមួយមុខគឺគុណធម៌នៅក្នុងខ្លួននេះតាទ្រព្យសម្បត្តិអញអត់ខ្វះលុយកាក់មាសពេជ្រដីធ្លីទ្រព្យសម្បត្តិមាសពេជ្រអីក៏អញមិនខ្វះដែរអញខ្វះតែមួយមុខគឺសេចក្តីល្អគឺគុណធម៌នៅក្នុងខ្លួនហើយចឹងឪពុកចង់ឲ្យអញមានគុណធម៌មួយទៀតដើម្បីឃុំក្រងមាសពេជ្រនឹងបានអោយល់ហើយយើងទៅបំណងឪត្រឡប់មកវិញថ្វាយអង្គមឪប្រគេនជូនពាក្យវិញទាំងអស់លែងយកលុយហើយលែងយកប្រាក់ខែហើយនឹកឃើញថាបើខ្លួនគ្មានគុណធម៌ទេថែរក្សាសម្បត្តិសេដ្ឋីនឹងមិនគង់ទេអញ្ចឹងឪចង់ឲ្យកូនមានគុណធម៌បានកូននឹងយល់ណាញោមមើលខាងនេះព្រោះតើអត់គុណធម៌ហើយធ្វើបន់អីក៏អត់ការដែលជាក់ផ្ដែងដូចយ៉ាងហ្នឹងយើងធ្វើបន់កតញ្ញូដឹងគុណចំពោះមេត្តាបិតាចំពោះអ្នកមានគុណពាក្យថាអ្នកមានគុណមួយម៉ាត់នោះវាមាន4ផ្នែកអ្នកមានគុណទី1គឺមេត្តាបិតាអ្នកមានគុណទី2គឺគ្រូអាចារ្យអ្នកមានគុណទី3គឺព្រះរាជាអ្នកដឹកនាំអ្នកមានគុណទី4គឺប្រពន្ធរីឯពាក្យមេត្តាបិតាហៅធម្មតាហៅថាឪពុកអ្នកបង្កើតអ្នកឲ្យកំណើតនឹងឯងវាមាន3ប្រភេទទៅទៀតទី1គឺម៉ែឪបង្កើតផ្ទាល់អានឹងគេហៅថាម៉ែឪសច្ចាតិមេត្តាហ្នឹងសច្ចាតិបិតាម៉ែឪអ្នកបង្កើតផ្ទាល់មួយទៀតគេហៅថាម៉ែឪក្មេកម៉ែឪក្មេកហ្នឹងក៏ជាម៉ែឪរបស់យើងដែរយើងគួរគោរពដែរហើយមួយទៀតគឺម៉ែឪឧបត្ថម្ភដែលយើងនិយមហៅថាម៉ែឪធរឬម៉ែឪចិញ្ចឹមទាំងអស់នេះក្នុងគុណធម៌ចាត់ជាអ្នកមានគុណទាំងអស់បុគ្គលណាដែលធ្វើល្អចំពោះយើងមុនក្នុងធម៌គេហៅថាបុព្វការីដល់អ្នកណាដឹងគុណហើយធ្វើតបគេហៅកតញ្ញូកតវេទីនៅក្នុងលោកយើងនេះបុគ្គលរកបានដោយកម្រគឺ2ទី1គឺបុព្វការីបុគ្គលទី2គឺកតញ្ញូកតវេទីបុគ្គលវាមិនងាយរកបានក្រមិនបានជាលោកថាក្របានជាក្រវាច្រើនតែមានតែមិនជំហៀងមានតែអ្នកធ្វើល្អឲ្យយើងដល់តែយើងធ្វើល្អឲ្យគេវិញវាតាំងម៉ែឪចិញ្ចឹមយើងរស់ដោយស្រួលណាស់ចិញ្ចឹមឲ្យកូនមកវងបានប៉ុន្តែដល់កូនមកវងចិញ្ចឹមម៉ែឪមួយអត់រស់វាច្រើនតែបបាអីចេះបានគេថាបុគ្គលដែលមានកតញ្ញូតបគុណចំពោះមេត្តាបិតាហ្នឹងគឺវាបបារបានគេថាម៉ែនឹកកូនដូចជាបាបណ្ដឹងប៉ុន្តែបើកូននឹកម៉ែវិញដូចព្រះបែរខ្នងបុរាណបានរំលឹកឡើងថាហែមន់វសន្តរដូវហៅយូយូទៅឮថាខែមន់សន្តរដូវពាក្យនឹងសំដៅទៅលើចូលឆ្នាំនឹងភ្ជុំបិណ្ឌនឹងឯងហែមន់វសន្តរដូវក្នុងស្រុកខ្មែរមានរដូវ3ញោមគឺកឹម